អោះខេតព្រះវិហារមកតោងគេតែទៅវិញនេះស្ពានចុងឈើនោះមានអាសេរ៉តក្នុងប្រហែល100ម៉ែត្រហ្នឹងហ្នឹងរៀងតដល់នេះស្ពានយូលនេះស្ពានយូលនេះស្ពានយូលស្ពានយូលស្ពានយូលអញ្ចឹងឈឺខាងណាមួយចាំចូលនឹងញោមមកទស្សនាវិញបន្តទៀតជុំជាបាទលឹងចឹងនេះលឹងចឹងដាក់កិតិចោលឹងគេលឹងនៅលើមានខ្សែអូខេyeah